ជម្រាបសួរលោកស្រីខុនវិជ្ជការបាទចាសសូមជម្រាបសួរអូនបាទអរគុណលោកស្រីដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិបានជួបសម្ភាសន៍តាមទូរស័ព្ទនៅពេលនេះលោកស្រីខុនវិជ្ជការដោយសារតែកាលពីថ្ងៃទី15វិជ្ជការកន្លងទៅនេះក្រសួងអប់រំបានចេញនូវសេចក្តីណែនាំមួយស្តីអំពីដំណើរការគ្រឹះស្ថានមធ្យមសិក្សាចំណេះដឹងទូទៅសាធារណៈក្នុងឆ្នាំសិក្សា 2023-2024 ក្នុងក្របខ័ណ្ឌស្តង់ដារសាលារៀនគំរូសេចក្តីណែនាំដែលមានរហូតដល់ជាង23ទំព័រនេះខ្ញុំចាប់អារម្មណ៍ដំបូងគេនឹងគឺទៅលើពាក្យថាក្របខ័ណ្ឌស្តង់ដារសាលារៀនគំរូនេះតែម្ដងដូច្នេះលោកស្រីអាចជួយពន្យល់បានទេថាអ្វីទៅជាក្របខ័ណ្ឌស្តង់ដារសាលារៀនគំរូនោះបាទចាអូនសូមអរគុណច្រើនអូនតាក់ទងទៅនឹងស្តង់ដារសាលារៀនគំរូនេះគឺជាស្តង់ដារមួយដែលក្រសួងអប់រំយុវជននិងកីឡាក្រុងនឹងដាក់អនុវត្តឲ្យប្រើប្រាស់នៅក្នុងចាប់ពីឆ្នាំសិក្សា 2023-2024 ខាងមុខនេះដោយបវេសនការថ្មីនឹងចាប់ផ្ដើមចាប់ពីថ្ងៃទី1ខែធ្នូឆ្នាំ2023នេះដោយដាក់ដំណើរការទាំងគ្រឹះស្ថានចំណេះដឹងទូទៅគ្រប់កម្រិតថ្នាក់នេះគឺតាំងពីកម្រិតបឋមសិក្សារហូតដល់មធ្យមសិក្សាចំណេះទូទៅដោយស្តង់ដារនេះគឺសំដៅលើចំណុច5ចំនួនសំខាន់គឺទី1គឺតាក់ទងទៅនឹងការលើកកម្ពស់លទ្ធផលសិក្សារបស់សិស្សានុសិស្សស្តង់ដារទី2គឺតាក់ទងទៅនឹងការរៀននិងបង្រៀនស្តង់ដារទី3គឺការចូលរួមរបស់សហគមន៍ស្តង់ដារទី4គឺដំណើរប្រតិបត្តិនឹងរដ្ឋបាលសាលារៀនហើយនឹងស្តង់ដារទី5គឺតាក់ទងទៅនឹងគណនីភាពរបស់សាលារៀននិយាយរួមការអនុវត្តទៅស្តង់ដារទាំង5នេះគឺសំដៅលើការលើកកម្ពស់ការអប់រំឬក៏គុណភាពអប់រំនៅគ្រប់កម្រិតថ្នាក់ទាំងអស់ធ្វើយ៉ាងណាឲ្យគុណភាពរបស់សិស្សានុសិស្សមានភាពប្រសើរឡើងតាមរយៈការចូលរួមមិនត្រឹមតែពីថ្នាក់ដឹកនាំសាលារៀនទេក៏ប៉ុន្តែពីសិស្សានុសិស្សផ្ទាល់ខ្លួនក៏ដូចជាបុគ្គលអប់រំទាំងអស់នៅក្នុងនោះក៏មានការជំរុញឲ្យមានការចូលរួមពីសហគមន៍និងពីពាក់ព័ន្ធទាំងអស់ផងដែរដើម្បីធ្វើយ៉ាងណាឲ្យសាលារៀនអាចដំណើរការបានប្រកបដោយគុណភាពហើយមានគណនេយ្យភាពនិងសំដៅទៅលើការធានាឲ្យបាននូវគុណភាពអប់រំនៅគ្រប់កម្រិតទាំងអស់នៅក្នុងចំណេះទូទៅអូនលោកសេខុនវិជ្ជការថាតើស្តង់ដារសាលារៀនគំរូនេះមានភាពចាំបាច់យ៉ាងណាសម្រាប់ការលើកកម្ពស់ចំណេះដឹងក៏ដូចជាការបង្រៀននិងការរៀនរបស់សិស្សានុសិស្សហ្នឹងបាទចាតើតទៅនឹងចំណុចនេះក្រសួងអប់រំយុវជននិងកីឡាសង្កេតឃើញថានៅក្នុងការអប់រំនៅក្នុងសម័យយុគសម័យ Digital នេះគឺការអប់រំគឺទាមទារសិស្សានុសិស្សដែលមានគុណភាពដែលមិនមែនគ្រាន់តែមានចំណេះដឹងដែលផ្នែកវិជាសម្បទាក៏ប៉ុណ្ណោះទេក៏ប៉ុន្តែទាមទារឲ្យសិស្សានុសិស្សទាំងអស់មានបំណិនសម្បទាដែលឆ្លើយតបទៅនឹងសតវត្សទី21ក៏ដូចជាមានចរិយាសម្បទាដែលសមស្របជាពលរដ្ឋពេញលេញរបស់កម្ពុជាអញ្ចឹងនៅក្នុងន័យនេះគឺដើម្បីបណ្ដុះឲ្យសិស្សានុសិស្សដែលបញ្ចប់ការសិក្សានៅកម្រិតមធ្យមសិក្សាតទុតិយភូមិមានគុណសម្បទាទាំង3ប្រភេទដែលខ្ញុំបានរៀបរាប់ជូនខាងដើមនេះក្រសួងអប់រំយុវជននិងកីឡាក៏ត្រូវតែជំរុញបន្ថែមតកតងទៅនឹងគុណភាពនៃការអប់រំដែលតាមពិតទៅនៅក្នុងការស្តង់ដារទាំងអស់នេះក្រសួងអប់រំយុវជននិងកីឡាបានអនុវត្តជាបន្តបន្ទាប់កន្លងមកហើយក្នុងរយៈពេលជាច្រើនឆ្នាំហើយជាពិសេសនៅក្នុងរយៈពេលជាង10ឆ្នាំកន្លងមកនេះគឺក្រសួងអប់រំយុវជននិងកីឡាបានធ្វើការសាកល្បងទៅលើស្តង់ដារនានាមិនថាតែនៅក្នុងកម្រិតសាលារៀនធនធានឬក៏សាលារៀនចំនួនថ្មីឬក៏សាលារៀនដល់ទីទៀតដែលអនុវត្តនៅក្នុងគម្រោងជាច្រើនដែលក្រសួងបានអប់រំយុវជននិងកីឡាអនុវត្តកន្លងមកអញ្ចឹងក្រោយពីយើងបានធ្វើការសាកល្បងនិងមើលឃើញលទ្ធផលជាក់ស្ដែងនៅតាមសាលារៀនមួយចំនួនគឺយើងបានទាញយកនៅចំណុចជាដំមានអនុវត្តសំខាន់ៗ
ខាន់ចេញពីការអនុវត្តកន្លងមកនេះដើម្បីធ្វើយ៉ាងណាកែលម្អសាលារៀនដែលមានស្រាប់នៅក្នុងទូទាំងប្រទេសនេះឲ្យកាន់តែមានគុណភាពប្រសើរឡើងហើយធានាបានថាសិស្សានុសិស្សដែលបានរៀនចប់ពីសាលាទាំងកម្រិតបឋមសិក្សានិងមធ្យមសិក្សាគឺទទួលបាននៅគុណសម្បទាទាំង3យ៉ាងគឺវិជ្ជាសម្បទាបំណិនសម្បទានិងចរិយាសម្បទាស្របទៅតាមកម្មវិធីសិក្សាដែលក្រសួងអប់រំយុវជននិងកីឡាបានរៀបចំរួចរាល់ហើយតាំងពីឆ្នាំ2018កន្លងមកនេះចា៎បាទលោកសេគុណវិជការឃើញថាក្របខ័ណ្ឌស្តង់ដារសាលារៀនគំរូនេះនឹងចាប់ផ្ដើមដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2023-2024ទៅតែម្ដងដូច្នេះតើតើសម្រាប់សាលារៀនមួយចំនួននៅតាមទីជនបទគាត់អាចពិបាកនៅក្នុងការអនុវត្តនៅស្តង់ដារសាលារៀនគំរូនេះដែរទេឬក៏ខាងក្រសួងអប់រំបានគិតពិចារណាទៅលើបញ្ហាទាំងអស់នឹងរួចរាល់ហើយបាទតែតើតើនឹងការដាក់ឲ្យអនុវត្តនៅស្តង់ដារសាលារៀនគំរូនេះគឺក្រសួងកំពុងតែពិនិត្យនិងពិចារណាទៅលើសាលាដែលនឹងចាប់ផ្ដើមមុនគេនៅក្នុងឆ្នាំ2023-2024ខាងមុខនេះដែលក្រសួងនឹងអាចស្បផ្សាយជាផ្លូវការនៅក្នុងថ្ងៃបវេតនកាលឆ្នាំថ្ងៃទី1ខែធ្នូខាងមុខដោយឡែកកន្លងមកយើងឃើញថាសង្កេតឃើញថាសាលារៀននៅក្នុងប្រទេសកម្ពុជាយើងមានសាលារៀនជាច្រើនដែលមិនមែនស្ថិតគ្រាន់ស្ថិតនៅក្នុងរាជធានីភ្នំពេញទេក៏ប៉ុន្តែស្ថិតនៅតាមទីជនបទឬក៏តាមព្រំដែនសាលាមួយចំនួនបានសម្រេចគោលដៅរួចទៅហើយក្នុងការប្រែក្លាយខ្លួនទៅជាសាលារៀនគំរូអញ្ចឹងនៅក្នុងនេះក៏ទូអប់រំយុវជននិងកីឡាបានមើលឃើញពីឧត្តមមានរវត្តអំពីកត្តាចូលរួមទាំងឡាយដែលបានជំរុញឲ្យសាលាមួយចំនួនកន្លងមកនេះយើងមើលឃើញថាទោះបីជាគាត់ស្ថិតនៅតាមទីតាំងព្រំដែននៅឆ្ងាយពីការអភិវឌ្ឍទីផ្សារឬក៏ទីផ្សារការងារក៏ប៉ុន្តែសាលារៀនមួយចំនួននោះបានអនុវត្តបានយ៉ាងល្អធានាបានទាំងការអភិវឌ្ឍនៅក្នុងគណៈនៅក្នុងកម្រិតគណៈគ្រប់គ្រងក៏ដូចជាគុណភាពនិងលទ្ធផលរបស់សិស្សានុសិស្សផងដែរដូច្នេះហើយសម្រាប់ការអនុវត្តស្តង់ដារសាលារៀនគំរូនេះគឺក្រសួងនឹងធ្វើការពិនិត្យកំពុងបាននិងកំពុងតែពិនិត្យយ៉ាងយ៉ាងម៉ត់ចត់ថាតើសាលារៀនណាខ្លះនឹងចំនួនប៉ុន្មានដែលនឹងអាចចាប់ផ្ដើមអនុវត្តសាលារៀនគំរូនេះមុនគេនៅក្នុងឆ្នាំទី1នេះអូនចា៎បាទជួបបញ្ហាធនធានគ្រូបង្រៀនវិញថាតើក្រសួងបានគិតគូរពិចារណាដែរឬទេលោកសីខុនវិជ្ជការបាទចិត្តតូនទៅនឹងគ្រូបង្រៀននេះតាមពិតហើយកិច្ចការពិតណាស់គុណភាពគ្រូបង្រៀនគឺជារឿងមួយសំខាន់ចាំបាច់ដែលនឹងអាចធានាបានថាការអប់រំគឺនឹងបានទទួលបានតាមលទ្ធផលការគ្រោងទុកដូច្នេះហើយដើម្បីជំរុញឲ្យគុណភាពអប់រំមានការរីកចម្រើននិងមានគុណភាពឆ្លើយតបទៅនឹងតម្រូវការទីផ្សារនៅក្នុងពេលបច្ចុប្បន្ននេះក្រសួងអប់រំយុវជននិងកីឡាមិនមែនគ្រាន់តែយកចិត្តទុកដាក់ចំពោះការរៀបចំកែលម្អសាលារៀនឲ្យកាន់តែមានគុណភាពល្អប្រសើរជាពិសេសទាក់ទងទៅនឹងអភិវឌ្ឍកិច្ចប៉ុណ្ណោះទេប៉ុន្តែក្រសួងអប់រំយុវជននិងកីឡាក៏បានគិតគូររហូតទៅដល់ការកែសម្រួលកម្មវិធីសិក្សាការអនុវត្តម៉ោងក្រៅសិក្សាហើយអ្វីដែលសំខាន់ទៅទៀតនោះគឺគ្រូបង្រៀនដូច្នេះហើយគ្រូបង្រៀនកន្លងមកនេះក្រសួងអប់រំយុវជននិងកីឡាតែងតែបានយកចិត្តទុកដាក់ចំពោះការកែលម្អគ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូទាំងអស់ដែលជាទូទៅយើងអាចហៅថាជាសាលាគ្រប់កសលគ្រប់កម្រិតថ្នាក់នៅក្នុងទូទាំងប្រទេសទាំងអស់ហ្នឹងអញ្ចឹងហើយទី1អ្វីដែលគទួលបានធ្វើគឺការកែលម្អហេដ្ឋារចនាសម្ព័ន្ធគ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូទូទាំងប្រទេសឲ្យមានភាពទំនើបនិងមានសម្ភារៈឆ្លើយតបទៅនឹងតម្រូវការហើយទី2គឺការកែលម្អកម្មវិធីបណ្ដុះបណ្ដាលគ្រូដែលចាប់ពីឆ្នាំក្នុងរយៈពេលប្រហែលឆ្នាំកន្លងមកនេះគឺការបណ្ដុះបណ្ដាលគ្រូនេះគឺមានការអនុវត្តតាមកម្មវិធីបណ្ដុះបណ្ដាលថ្មីជាក់ស្ដែងនៅក្នុងវិទ្យាស្ថានជាតិអប់រំដែលជាវិទ្យាស្ថានជាតិមួយដែលបណ្ដុះបណ្ដាលគ្រូកម្រិតទុតិយភូមិនោះគឺនឹងបណ្ដុះបណ្ដាលដោយប្រើកម្រិតប
រិញ្ញាបត្របូក2អញ្ចឹងមានន័យថាចាប់ពីឆ្នាំ2023ឆ្នាំសិក្សា2023 2024នេះទៅការបណ្ដុះបណ្ដាលគ្រូកម្រិតទុតិយភូមិគឺលែងមានការបណ្ដុះបណ្ដាលកម្រិតបរិញ្ញាបត្របូក1ដូចមុនហើយប៉ុន្តែនឹងអនុវត្តដោយប្រើប្រាស់កម្មវិធីបរិញ្ញាបត្របូក2ដែលនឹងសិក្សាគ្រូអ្នកគ្រូដែលបញ្ចប់ការសិក្សាទៅដែលមានសញ្ញាបត្រនិងគុណវុឌ្ឍិឆ្លើយតបទៅនឹងបរិបទថ្មីដែលគាត់មានទាំងចំណេះដឹងជំនាញឯកទេសរបស់គាត់មានទាំងចំណេះដឹងភាសាអង់គ្លេសក៏ដូចជាការប្រើប្រាស់កុំព្យូទ័រនិងក្រមសីលធម៌វិជ្ជាជីវៈក៏ដូចជាវិធីសាស្ត្របង្រៀនថ្មីៗដែលនឹងអាចនាំសិស្សានុសិស្សឲ្យអាចសម្រេចបាននៅគោលដៅនៃការសិក្សាដែលយើងចង់បានក្រៅពីនោះក្រសួងអប់រំយុវជននិងកីឡាក៏បានរៀបចំជាយន្តការជាច្រើនទៀតនៅក្នុងការលើកទឹកចិត្តគ្រូបង្រៀនមិនថាតែការដំឡើងប្រាក់បៀវត្សរ៍របស់លោកគ្រូអ្នកគ្រូទាំងគ្រប់កម្រិតថ្នាក់ទាំងអស់ក៏ដូចជាការលើកកម្ពស់នឹងស្មារតីក៏ដូចជាការបំពន់បន្ថែមទៅលើលោកគ្រូអ្នកគ្រូដែលត្រូវសិក្សាបន្តបន្ថែមផងដែរដូច្នេះនៅក្នុងនេះគឺមានន័យថាដើម្បីលើកកម្ពស់ការអប់រំលោកគ្រូអ្នកគ្រូគឺជាបេះដូងនៃការអប់រំហើយក៏ជួយអប់រំយុវជននិងកីឡាបាននឹងកំពុងយកចិត្តទុកដាក់មិនថាតែការអភិវឌ្ឍកម្មវិធីសិក្សាការកែលម្អនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាការលើកទឹកចិត្តលោកគ្រូអ្នកគ្រូបង្រៀនដែលកំពុងតែនឹងអនុវត្តហើយក៏ដូចជាបន្តអភិវឌ្ឍចំណេះដឹងបន្តរបស់គាត់ទោះបីជាគាត់ចេញទៅបង្រៀននៅតាមសាលារៀនហើយក៏ដោយបាទលោកសេចក្ដីគុណវិជ្ជការមួយចំនួនចុងក្រោយរបស់ខ្ញុំដោយសារតែនៅក្នុងសេចក្តីណែនាំរបស់ក្រសួងអប់រំពាក់ព័ន្ធទៅនឹងដំណើរការនៃគ្រឹះស្ថានមជ្ឈមសិក្សាសម្រាប់ឆ្នាំសិក្សា 2023-2024 ហ្នឹងឃើញថាមានភ្ជាប់នៅរបៀបវិរៈវិន័យជាច្រើនសម្រាប់តាមសាលារៀនក៏ដូចជាសិស្សានុសិស្សត្រូវតែប្រកាន់យកនៅក្នុងនោះឃើញមានថាគ្រឹះស្ថានសិក្សានឹងមិនអនុញ្ញាតឲ្យសិស្សដែលមានសក់ highlight ពណ៌ឬក៏មានស្នាមសាក់និងចោះក្រវិលអីជាដើមហ្នឹងចូលសិក្សានោះទេត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកសេចក្ដីគុណវិជ្ជការពន្យល់បន្តិចថាតើយ៉ាងដូចម្ដេចដែរបាទចាតតទៅទៅនឹងការសិក្សាក៏ស្របរំយុវជននិងកីឡាតែងតែធ្វើការសិក្សាស្រាវជ្រាវក៏ដូចជាធ្វើការសង្កេតក៏ដូចជាធ្វើការវិភាគនៅកម្រិតជំនាញហើយក្រសួងក៏បានតែងតែយកចិត្តទុកដាក់មិនត្រឹមតែលទ្ធផលនៃការសិក្សាទេប៉ុន្តែវិន័យនិងសីលធម៌ក៏ជារឿងមួយសំខាន់ជាក់ស្ដែងដូចជាសុចនាករឬក៏ជាអតិភិបដែលរដ្ឋាភិបាលបានជំរាបជូនសាធារណជនជ្រាបហើយអំពីអតិភិប4ដែលរដ្ឋាភិបាលកំពុងតែយកចិត្តទុកដាក់នោះគឺទី1ការលើកកម្ពស់អភិបាលកិច្ចហើយទី2ការកែលម្អកម្មវិធីសិក្សាដែលនៅក្នុងនោះមានបញ្ជ្រាបទាំងកម្មវិធីក្រៅម៉ោងសិក្សាដែលសំដៅទៅលើការពង្រឹងចំណេះដឹងវិន័យនិងសីលធម៌នៅអាយុបរិបទសិស្សានុសិស្សហើយទី3មានការយកចិត្តទុកដាក់លើសុខភាពក៏ដូចជាការចូលរួមរបស់មាតាបិតាជាដើមផងនោះយើងឃើញថាជីវិតមួយដែលជោគជ័យនោះមិនមែនគ្រាន់តែទាមទារឲ្យមានចំណេះដឹងឬយើងហៅថាវិជ្ជាសម្បទាដែលគ្រប់គ្រាន់និងពេញលក្ខណៈទេក៏ប៉ុន្តែជំរុញឲ្យយុវជនខ្មែរទាំងអស់ឬក៏ពលរដ្ឋខ្មែរគ្រប់រូបមានបំណិនមានជំនាញដែលត្រឹមត្រូវឆ្លើយតបនឹងតម្រូវការហើយអ្វីដែលសំខាន់ជាងទៀតនោះយើងឃើញថាទោះបីជាយើងមានចំណេះដឹងឬបំណិនដែលពូកែទៅហើយក៏ដោយក៏ប៉ុន្តែបើសិនជាប្រជាជនពលឬក៏ពលរដ្ឋខ្មែរមិនបំពេញការងារប្រកបដោយការទទួលខុសត្រូវមានវិន័យដែលត្រឹមត្រូវឬក៏មានក្រមសីលធម៌ដែលច្បាស់លាស់ការងារដែលដាក់មកមានការទទួលខុសត្រូវនោះក៏យើងជឿជាក់ថាយុវជនខ្មែរក៏នឹងមិនអាចទទួលបានជោគជ័យនៅក្នុងជីវិតរស់នៅឬក៏ការងារដែរដូច្នេះហើយការយកចិត្តទុកដាក់ចំពោះវិន័យឬក៏សិលធម៌នៅតាមសាលារៀននេះគឺជារឿងមួយដែលក្រសួងអប់រំយុវជននិងកីឡាបានតែងតែធ្វើជាកន្លងមករួចមកហើយហើយក៏នឹងរឹតតែខិតខំព្យាយាមដើម្បីបន្តក៏ដូចជាអនុវត្តឲ្យបានខ្ជាប់ខ្ជួនថែមទៀតដើម្បីឲ្យពលរដ្ឋកម្ពុជាមានសិលធម៌និងមានវិន័យមួយនិងមានអរិយបទមួយដែលជាសញ្ញាអត្តសញ្ញាណរបស់
កូនខ្មែរហើយនឹងអាចទទួលបានជោគជ័យនៅក្នុងពេលដែលគាត់អាចទៅបំពេញការងារនៅក្នុងពេលអនាគតអូនអរគុណលោកស្រីគុណវិជ្ជការដោយសារតែយើងអស់ពេលខ្ញុំសូមបញ្ចប់កិច្ចសម្ភារជាមួយលោកស្រីត្រឹមតែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលាបាទចា៎សូមអរគុណអូនសូមជម្រាបលាបាទ